ចាសសូមគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីគណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមកទៀតហើយយកមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាខួបកំណត់ឆ្នាំនេះសុខពិសេសប្រារព្ធធ្វើឡើងយ៉ាងសាមញ្ញតែពុកពេញដោយក្តីសុខទទួលបានការដោមិនចេះតែចា ចាំមនុស្សជដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច ជាទន្ទឹមនឹងនេះសុខពិសីតែងបង្អួតចាពីជីវភាពក្រៅឆាកដ៏ហឺហាព្រមទាំងចែករំលែកពីសកម្មភាពប្រចាំថ្ងៃក្នុងបណ្ដាញសង្គមឲ្យហ្វេនហ្វេនបានដឹងជាប្រចាំចាជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះតារាស្រីរូបនេះបានប្រារព្ធពិធីខួបកំណើតរបស់ខ្លួនយ៉ាងសាមញ្ញខុសពីតារាផ្សេងផ្សេងចា ចានៅក្នុងនោះដែរពិសីបានបង្ហោះរូបភាពជាច្រើនសន្លឹកបង្ហាញពីទិដ្ឋភាពខុសគំនិតចែកជួបជុំជាមួយគ្រួសារមានលោកប៉ានិងបងប្អូនព្រមទាំងមិត្តរួមអាជីពប៉ុន្មានអ្នកនៅក្នុងគេហដ្ឋានយ៉ាងស្ងប់ស្ងាត់តែមើលទៅប្រកបដោយស្នាមញញឹមចាសប្បាយរីករាយក្រៃលែងចាយ៉ាងណាមិញទោះជាអាយុកាន់តែ រំកិលទៅមុខតែសុខពិសីបានធ្វើឲ្យមហាជនរាល់គ្នាសរសើរមិនដាច់ពីមាត់ពីសម្រស់ដ៏ស្រស់ស្អាតស្ថិតស្ថេរចាគ្មានចាស់តាមអាយុសូម្បីបន្តិចចាចាក់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសមអគុណសូមជម្រាបលា